លោកតាវីទ័របងប្អូនកុំសើចកុំយំគាត់អីនៅសល់តែមួយវ៉ាលីនេះទេឃើញគាត់ផ្ទាល់នឹងអាសូរគាត់យ៉ាងខ្លាំងតែម្ដងដូចតែបានដឹងរួចមកហើយបន្ទាប់ពីបានបួសធ្វើជាសង្ឃអរិយពេលយ៉ាងខ្លីមកនៅព្រឹកថ្ងៃទី5ខែសីហាឆ្នាំ2019នេះព្រះតេជគុណតាក់ស៊ីបានសម្រេចលាចាកសិក្ខាបទបានសម្រេចហើយព្រោះតែបញ្ហាសុខភាពកាន់តែធ្ងន់ធ្ងរតម្រូវឲ្យទៅព្យាបាលនៅមន្ទីរពេទ្យជាបន្តផងដែរទន្ទឹមនឹងគ្នានេះផងដែរការលាចាកសិក្ខាបទរបស់ព្រះតេជគុណតាក់ស៊ីហាក់បីដូចជាមិនសប្បាយចិត្តនោះទេដោយបានទាំងសម្រក់ទឹកមេត្រាផងដែរព្រោះនឹកស្ដាយស្រណោះបំណងប្រាថ្នារបស់ខ្លួនមិនគួរណាបួសបានរយៈពេលខ្លីបែបនេះតោះក្រោយពីលាចាកសិក្ខាបទភ្លាមៗតារាកំប្លែងនីតាក់ស៊ីប្រញាប់ប្រញាល់ទៅមន្ទីរពេទ្យដើម្បីព្យាបាលជំងឺតែបច្ចុប្បន្ននេះសុខភាពរបស់លោកហាក់បីដូចជាប្រសើរឡើងវិញហើយអ្វីដែលគួរឲ្យអាណិតនោះតាមរយៈកិច្ចសម្ភារជាមួយនឹងលោកហេងឡុងប្រធានសមាគមសិល្បករជួយសង្គមបានឲ្យដឹងក្រោយពីសឹកហើយនោះលោកមិនទាន់មានការងារធ្វើដូចមុនទេមិនទាន់មានប្រាក់ចំណូលដូចមុនឡើយហើយអ្វីដែលគួរឲ្យខ្លោចចិត្តនិងអាណិតថែមទៀតនោះលោកបានឲ្យដឹងបន្ថែមថាលោកមិនទាន់មានកន្លែងស្នាក់នៅទេដោយមុនពេលបួសលោកបានចែកផ្លូវជាមួយនឹងភរិយាហើយដោយប្រគល់ទ្រព្យសម្បត្តិទាំងអម្បាលម៉ានៅក្នុងខ្លួនប៉ុន្មានឲ្យទៅប្រពន្ធកូនទាំងអស់ហើយលោកនិងប្រពន្ធនាងភៀមមិនបានចុះអេតាស៊ីវិលជាមួយគ្នានោះទេដោយគិតថាខ្លួននឹងបួសអស់មួយជីវិតមិនគួរណាមានបញ្ហាសុខភាពបែបនេះសោះក្នុងនោះផងដែរនីតាស៊ីក៏លើកដៃសុំសំណុំពរដល់ស្ថានីយ៍ទូរទស្សន៍ CTN ដើម្បីអនុញ្ញាតឲ្យចូលបម្រើការងារវិញដោយលោកលើកឡើងថាបើបានចូលបម្រើការងារវិញដូចជាផ្ដល់ជីវិតថ្មីដល់លោកអញ្ចឹងដោយទទួលបានចំណូលដើម្បីចិញ្ចឹមខ្លួននិងម្ដាយចាស់ជរាបាទដល់យូរយូរទៅអាណិតដល់តាតាស៊ីបាទលោកបងតាស៊ីមិនដឹងថានេះហើយវានឹកស្មានមិនដល់ណាបាទកាលថាជីវិតយើងមើលមិនឃើញជីវិតយើងមើលមិនដឹងអញ្ចឹងហើយយើងមិនអាចនិយាយថាយើងបួសហើយយើងមិនសឹកវិញនោះទេបាទស្ថានភាពប្រែប្រួលបាទហើយបច្ចុប្បន្ននេះលោកបងតាស៊ីកំពុងតែរកនៅការងារធ្វើបាទរកការងារធ្វើហើយក៏ដូចជាលោកតាវីទ័រគាត់បានជួយគ្រប់គងទៅដល់លោកបងតាក់ស៊ីផងដែរបានជាងព័ត៌មានដែលខ្ញុំបានលើកឡើងតាក់ទងទៅនឹងលោកបងតាក់ស៊ីនៅពេលនេះក៏សូមបញ្ចប់តែម្ដងដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងជា Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា